អារម្មណ៍ចា៎ព្រោះដឹងឲ្យខ្ញុំមកដឹងឲ្យញ៉ែអីបងប្អូនគាត់ដឹងអញ្ចឹងបញ្ញាគាត់បត់ដាក់បាប់ស្លូបន្តិចសិនចា៎ហើយអរគុណមិញបានជួយណែនាំណាព្រោះការពិនិត្យសន្តានជាប្រចាំជារឿងសំខាន់ហើយបើសិនជាសភានារីយើងគាត់ដូចថាគាត់ដឹងស្ទីបខ្លួនឯងមិនដឹងអីដឹងទៅប៉ែតចា៎ចា៎ចាបងប្របាអត់ដឹងថាអូមិញបានហៅថាមហារីអញ្ចឹងហើយយើងអាចជួយជាមួយនឹងប៉ែតដុកទ័រគាត់ចេះដឹងចំណេះច្រើនជាងយើងជាពិសេស AIA គាត់បានផ្ដល់អត្ថប្រយោជន៍អញ្ចឹងគឺជារឿងសំខាន់មួយដែលបណ្ឌិតអត់មានការយកលុយភាគតអត់យកលុយចឹងដល់ក៏ផ្លែទៅទាំងអស់គ្នាលើហ៎ទៅណាទៅណាទៅបណ្ឌិតនៅណាទៅណាមកគេបណ្ឌិតឲ្យអីបើថាមិនបានបណ្ឌិតទេយើងថ្ងៃក្រោយអញ្ចឹងបើយើងមិនបានបណ្ឌិតថ្ងៃហ្នឹងយើងទេទៅមានវិធីមួយទៀតបើសិនជាបងប្អូនទាំងអស់គ្នាចង់ពិនិត្យដោយមិនបងថ្លៃពេលណាទៅលេងកំពង់សោមទៅទៅមន្ទីរពេទ្យខេត្តបរសេនុពេទ្យសម្ដេចទៅកំពង់សោមអូអូយវែងឆ្ងាយណាស់ទីប៉ែតប្រសិទ្ធអនុបើទៅពងសៅហ្នឹងចិត្តដាក់ទូកយើងនេះឲ្យកំពុងសៅទៅទីប៉ែតប្រសិទ្ធអនុទៅទីច្រឡំទៅកំពុងសៅនេះខ្ញុំចឹងណាចាអរគុណចាអរគុណដល់ពីបាទគិតថ្លៃទេបាទចាចាអរគុណហើយថ្ងៃនេះគឺថាសប្បាយចិត្តដែលឃើញបងប្អូនចូលរួមច្រើនក៏ដូចជាគ្រប់គ្រងកម្មវិធី AIA ទាំងមូលក៏ដូចជាគ្រប់គ្រងសិល្បៈរបស់យើងអញ្ចឹងមុននឹងជម្រាបលាសូមបងប្អូនទាំងនេះហើយ AIA ទាំងអស់គ្នាមួយអរគុណចាអរគុណហើយសូមហើយរ៉ាប៊ីមួយអរគុណសូមឲ្យតែខាងនេះហូតែខាងនេះអត់ហូតែម្ដងហើយលើជាខាងនោះ1 2 3អូចាឆ្លែកខ្ញុំលឺជាងសូមសុខស្ដាយរបស់គេណាអរគុណអរគុណច្រើនណាស់សម្រាប់រ៉ាប៊ីចាអរគុណចាស់រ៉ាប៊ីចាថ្ងៃក្រោយជួបគ្នាទៀតចាបាទអរគុណបើឆ្ងល់រឿងមន់ស្រែនោះក៏ស្អាតម្លេះស្អាតជាងមន់ក្រុងទៀតណាអូយបាទគេថារំភើបរីករាយណាស់ថ្ងៃនេះឃើញថាការចូលរួមយ៉ាងច្រើនកកបាទគឺថាមុខវេទិការបស់យើងគឺថាពោពេញដោយក៏ភាពសប្បាយរីករាយនឹងការចូលរួមបាទកក់កុញតែម្ដងណាអរគុណថាការប្រគំតន្ត្រីនេះគាត់តែជាផ្នែកមួយទេប៉ុន្តែយើងមានកម្មវិធីតាំងទី2ព្រឹកមកម្លេះនៅក្នុងយុទ្ធនាការ Fit for Hope by AA តែជាយុទ្ធនាការមួយលើកកម្ពស់ការយល់ដឹងអំពីជំងឺមហារីកសូដុនចារួមជាមួយនឹងការប្រមូលនៅថាវិការដើម្បីជួយទៅដល់មន្ទីរពេទ្យចាប្រសិទ្ធអនុមណ្ឌលនៃក្តីសង្ឃឹមឬយើងហៅងាយៗថាមន្ទីរពេទ្យសម្ដេចអើ